Nè Nè Alo mình Thùy Chay mấy nè chồng phơi kia cái lạp lan kia chọpในក្នុងឡានមិនទាន់ស្លាប់ទេហើយកំពុងគួតឈាមស្ងប់អារម្មណ៍ហើយពេលនេះលោកនៅឯណានៅរង្វង់មួយឈីងឡុងមិនមានឡានឬក៏មានអ្នកណាបានដើរកាត់ទេគ្មានទេអត់មានទេស្ដាប់ខ្ញុំនិយាយធម្មតាក្នុងឡានលោកតែតែមានស្រាមែនដែរទេឆាប់យកមកពេលពិនិត្យឈាមគេនឹងដឹងថាខ្ញុំផឹកឬអត់ខ្ញុំច្បាស់ជាស្លាប់ហើយស្ដាប់ខ្ញុំដឹងទេអ្វីដែលខ្ញុំនិយាយលោកត្រូវតែធ្វើតាមខ្ញុំដំបូងគេទៅឡានលោកហើយលោកឆាប់ដក SD card លោកចោលភ្លាមទៅហើយយកស្រាទៅចាក់លើខ្លួនរបស់គេហើយយកដបស្រាចោលទៅក្បែរគេចុងក្រោយលោកដក SD card ឡានរបស់គេយកចេញមកផងទៅចង្រៃសុំទោសប៉ាសុំទោសការនៅចរាចរពេកខ្ញុំគ្មានចេតនាទេលបងហ្វាន់កូននៅក្មេងណាស់បដិតាមសម្រួលព្រះហើយគួរឲ្យខឹងណាស់មេទ្វីឆៃជាអ្នកប្រាប់ខ្ញុំដឹងថាប៉ាកំពុងតែដេញថ្លៃការងាររដ្ឋខ្ញុំខ្លាចប៉ះពាល់ល្ងងឲ្យអួតឆ្លាតបើកឡានដោយប្រមាថឡើងតុលាការស៊ូក្តីបានតើឯងដឹងទេថាពេលនេះបំពេញនីតិវិធីច្បាប់ឯងត្រូវជាប់គុកអត់ទេប៉ាលោកប៉ាខ្ញុំមិនចង់ជាប់គុកទេខ្ញុំទទួលជុំមិនបានទេអ្នកណាខ្លះមិនធ្លាប់ខុសចាស់ដូចយើងពេលខ្លះក៏ត្រូវតែជួយកូនដែរតែអង្គុយទៅឆាប់ងើបឡើងយើងប្រាប់ឲ្យឯងដឹងចុះសំណាងឲ្យដែលអ្នកស្រីហ្វាងជួយហាមមិនឆាប់អរគុណអ្នកស្រីហ្វាងទៀតអរគុណអ្នកស្រីហ្វាងរឿងតូចតាចទេលើលោកនេះបើខ្ញុំមិនជួយលោកក៏ត្រូវពឹងលោកជួយខ្ញុំទើបមិត្តភាពយើងថិតថេរហើយសង្ឃឹមថាស្អែកពេលភ្ញាក់ឡើងព័ត៌មានដែលចេញមកមិនមែនលួចចិនជីទៅបានហើយកុំព្រួយអីសម័យនេះអ្នកដែលស្វឹងហាយបាកមានទោសធ្ងន់ណាស់ខាង SNK ក៏មានតួនាទីរាយការណ៍រឿងនេះអរគុណដែលបានសហការអរគុណដែលជួយតោះបាយបាយឯងស្ដាប់ឲ្យច្បាស់ក្រៅពីគ្រួសារគ្មានអ្នកណាធ្វើការឯងដែលគ្មានលក្ខខណ្ឌទេបើឯងព្រមទទួលស្មើនឹងជាប់ចំណងបង្ខំឲ្យឯងធ្វើអ្វីដែលឯងមិនចង់ធ្វើប្រធានបទព័ត៌មានមាសយប់នេះនាងស្ដាប់ឮហើយមែនទេអ្នកស្រីហ្វាងការដោះដូរយើងគឺ SD card ខ្ញុំនឹងមិនរាយការណ៍ព័ត៌មានដែលគ្មានភស្តុតាងប៉ូលីសសង្ស័យថាគេស្វឹងហាយបាកបខ្ញុំមិនបានឲ្យនាងនិយាយចេញពីមាត់ថាត្រូវឬខុសខ្ញុំមានមិត្តនៅសភាចាប់អារម្មណ៍ប្រធានបទនេះណាហើយអ្នកមើលគិតយ៉ាងម៉េចវាជារឿងអ្នកមើលបើនាងមិនចង់រាយការណ៍ខ្ញុំឲ្យអ្នកផ្សេងរាយការណ៍ជំនួសក៏បានមុខមាត់និងភាពឆ្ងាញ់គ្មានបញ្ហាទេតែលទ្ធផលគឺគ្មានធាតុផ្សំរបស់សាច់គោទេជាសាច់ជ្រូកលាយនឹងធាតុគីមីបំភាន់ភ្នែកអ្នកហូបប្រហិតគោគ្មានសាច់គោក៏មិនចម្លែកដែរនំម្នាស់ក៏គ្មានសាច់ម្នាស់ដែរអញ្ចឹងក៏លើអ្នកបរិភោគវិញទៅថាខ្លួនឯងហូបអីសាក់គិតមើលទៅបើអ្នកខ្លះមិនញ៉ាំសាច់ជ្រូកតែញ៉ាំប្រហិតសាច់គោដែលធ្វើពីសាច់ជ្រូកដូចជាអ៊ីស្លាមមានកំហុសហើយបាបធ្ងន់ទៀតផងឡោះគំនិតនេះល្អណាស់លោកយានជាយានមកធ្វើអីដែរតើយើងទៅណាតើស្ថានីយ៍ជប់សិនខ្ញុំមិនបានដឹងរឿងក្រែងគិតថាចង់ធ្វើការជាមួយខ្ញុំម៉េះឱកាសមកហើយឆាប់តែខ្ញុំសុំធ្វើការដែលនៅសាលនេះសិនបានទេធ្វើអីប្រហិតសាច់គោគ្មានសាច់គោប្រហិតបង្គាគ្មានបង្គាក្នុងបណ្ដាញសង្គមមានព័ត៌មានបែបនេះរាល់ថ្ងៃនាងធ្វើថែមមួយទៀតអ្នកshareមានប្រមាណអ្នកមិនខុសពីបោកឲ្យគេចុចឡាញ់ទាំងក្រុមហ៊ុនខ្ញុំទុកចិត្តនាងម្នាក់គុណតែយើង
ว่าគុំអ្នកនិយាយព័ត៌មានលោក កុំចំអន់អីមកឆើធ្វើអីតំណេមិនតែធ្វើព័ត៌មានទេ មានតែធ្វើហើយកងទ័ពជឿមកទាំងមូលខ្ញុំមិនឲ្យជួយយ៉ាងម៉េចបានទៅ កងទ័ពយានស្អី មានអ្នកភ្នាល់ថាទ័ពតកូលវិននិងកងទ័ពជាតិអ្នកណាឈ្នះខ្ញុំចាក់ខាងនាងទាំងអស់ហ្នឹងតារាងអ្នកនិយាយព័ត៌មានមិនទាន់ចាញ់ថ្ងៃណានាងបានអង្គុយកៅមួយហ្នឹងខ្ញុំនឹងសុំច្បាប់ទៅឈាននេះ នៅគិតថាអ្នកគ្រូហៅខ្ញុំមកវិញដើម្បីបែងចែកកាក់ពួកអី ថ្ងៃមុនកើតគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរលើផ្លូវឈុនជីងស៊ើហ្វ័រដែលសម្លាប់ត្រូវបានសង្ស័យថាបាក់បោដោយការស្រវឹងបាក់បោដោយស្រវឹងជាភាពអាត្មានិយមមិនទទួលខុសត្រូវចំពោះអ្នករួមដំណើរអាជ្ញាធរបានចេញអះអាងថាបន្ថែមបទល្មើសបាក់បោដោយស្រវឹងនិងដាក់បារ៉ាត្រួតពិនិត្យឲ្យតឹងរឹងជាងមុនមានតំណាងរាស្ត្រណែនាំឲ្យបន្ថែមពីនៃបទល្មើសអូក្រិត អ្នកណាសរសេរអត្ថបទឲ្យគេ ជឿជឿនសរសេរខ្លួនឯង មិនមែនអត្ថបទដែលខ្ញុំពិនិត្យទេ អូចេះបដូរខ្លួនឯងទៀតជឿជឿននេះពិតជាឆ្លាតជាងមុនហើយហេតុការណ៍នេះជាទីចាប់អារម្មណ៍របស់សង្គមប៉ូលីសបានចាញ់ត្រួតពិនិត្យនិងដាក់ប្រាច្រានកន្លែងដើម្បីបិទកុំឲ្យមានហេតុការណ៍បែបនេះកើតឡើង ចាងជាយានធ្វើបែបនេះស្មើនឹងធ្វើឲ្យអ្នកមើលគិតថាស៊ើហ្វ័របាក់បោដោយស្រវឹងមិនកណ្ដាលទេ បងម៉ែណាកុំថាខ្ញុំនិយាយណាឬថាជឿមកវិញបានព្រោះមានអ្នកស្រីហ្វាងជួយថែមទាំងប្រកាសទៀតថាក្នុងពេល3ខែនឹងឡើងជាប្រធានអ្នកនិយាយក្នុងពេល6ខែនឹងឡើងធ្វើជាបករង លើលោកនេះមានគំនិតពីរផ្នែកឬច្រើនផ្នែកស្ថិតលើគំនិតរបស់ម្នាក់ប៉ុន្តែរឿងខ្លះមានតែមួយផ្នែកខុសត្រូវសខ្មៅច្បាស់លាស់គឺគ្មានពណ៌ប្រផេះទេនៅមុខជីវិតមនុស្សនឹងជាគំរូឲ្យឃើញពួកយើងសង្ឃឹមថាបាក់បោដោយស្រវឹងធ្វើឲ្យបាត់បង់ជីវិតនិងកាត់បន្ថយបានដោយសារនយោបាយរដ្ឋថ្ងៃនេះព័ត៌មានមាសសូមវិភាគតែត្រឹមនេះនាងខ្ញុំចាំងជាយានជម្រាបលា ធ្វើការហើយយេ នាងលួចទូរស័ព្ទខ្ញុំនាងបានឃើញសារឲ្យទៅថតនៅកន្លែងកើតហេតុមែនទេចាំងជាយាននាងប្រើល្បិចដណ្ដើមព័ត៌មានខ្ញុំមិនប្រកាន់តែហេតុអីទាញស្លេះទៅពាក់ព័ន្ធនាងនិយាយព័ត៌មានដូចនេះនេះជាគោលការណ៍ធ្វើព័ត៌មាននាងមែនទេ នាងប្រើអារម្មណ៍ច្រើនពេកហើយដឹងខ្ញុំដឹងថានាងជាមួយស្លេះមិនធម្មតាបើនាងធ្វើព័ត៌មានច្បាស់ជាលំអៀង គ្រប់យ៉ាងមិនថាអ្វីខ្ញុំមិនដណ្ដើមជាមួយនាងទេខ្ញុំគ្រាន់តែចង់សងយុត្តិធម៌ឲ្យស្លេះប៉ុណ្ណោះឯង បើនាងគិតថាធ្វើបានខ្ញុំរីករាយឲ្យនាងមកដណ្ដើម អ្នកដេកនៅ ICU ក្រោកមកប្រកែកមិនបានត្រូវពឹងយើងចេញសម្លេងជំនួសគេខ្ញុំគ្រាន់តែមិនចង់ឲ្យគេដូចប្អូនស្រីខ្ញុំត្រូវគេជេរខ្ញុំចង់សងភាពយុត្តិធម៌ឲ្យគេ ធ្វើអ្នកនិយាយព័ត៌មានទៅអាចនិយាយជំនួសគេបានទៅហើយ នាងនឹងស្ដាយក្រោយ ហើយណាខ្ញុំរើខ្លួនឯងនាងណាមានអ្វីខ្លះដែលមិនឲ្យអ្នកផ្សេងរើឲ្យត្រូវពឹងស្លេះពឹងបងម៉ែនពឹងចោចនាងខ្វះពួកគេស្មើនឹងគ្មានរូបរាង ចាំងជាយីន លែងខ្ញុំ កុំអាតែ ថាលែងទេមិនឃើញកាមេរ៉ាទេចង់ឲ្យខ្ញុំយកទៅធ្វើព័ត៌មានទេចង់ធ្វើតួឯងទេខ្ញុំនឹងដាក់ចំណងជើងថាទេធីតាគុណធម៌ការពារអ្នកស្រវឹងបាក់បោឬអ្នកកសែតកាត់ជំងឺបាក់ទឹកចិត្តតើអ្វីគួរចាប់អារម្មណ៍ជាងសំណាងល្អ មិនដែរផឹកកាហ្វេទេ មិនបាច់លំបាកទេនាងភ្លេចរបស់ទីនេះប្រើលេសបែបនេះហៅខ្ញុំមកវិញចង់និយាយអីសុំជាគ្នាវិញហ៎
តែនាងនៅតែមក កុំយកច្រឡំខ្ញុំគ្រាន់តែសង្ស័យទៅចូលមកមើលថាលោកគ្មានខ្ញុំនឹងទៅជាយ៉ាងណា ខ្ញុំដឹងនាងគ្មានខ្ញុំនាងនៅអាចមានក្តីសុខបានខ្ញុំឃើញនៅក្នុងទូរទស្សន៍ហើយតែមើលទៅនាងពេលនេះខ្ញុំដូចជាមិនធ្លាប់ស្គាល់ទេ ព័ត៌មានមាសកែប្រែលោកមិនទាន់ស៊ាំ វាមិនពាក់ព័ន្ធនឹងកម្មវិធីទេតែជាត្រង់នេះខ្ញុំសុំទឿននាងនៅក្នុងវិស័យច្បាប់សវឹងឲ្យបើកបរមិនមែនមើលក្នុងឡានថាមានដបស្រាឬអត់ទេតែមើលលទ្ធផលឈាមថាមានជាតិអាល់កុលឬអត់ ខ្ញុំគ្រាន់តែរាយការណ៍តាមរូបដែលខ្ញុំថតបាន នាងពីមុនមិនរាយការណ៍បែបនេះទេបើអ្នកបើកបរសន្លប់គេផ្លុំពិនិត្យជាតិអាល់កុលមិនបានត្រូវសន្និដ្ឋានថាគេមិនខុសហេតុអ្វីក៏នាងអះអាងថាគេសវឹងបើកបរពីមុននាងឃើញគេរាយការណ៍បែបនេះនាងនឹងជេរគេថាគេស៊ីសំណុកពេលនេះនាងផ្លាស់ប្ដូរជាមនុស្សផ្សេងហើយ ស្រេចតែលោកនិយាយទៅខ្ញុំមិនពូកែអាចយកចិត្តមនុស្សទាំងផែនដីទេ នាងរឹកខាងនាងកាន់ជើងខាងនាង សោចាន់លើទំនេរណាមែនទេហើយខ្ញុំមកឆ្លោះជាមួយនេះ ត្រូវហើយបងប្រុសជាមួយសោះ ខ្ញុំមិនចង់ដឹងថាពួកគាត់និយាយអីទេខ្ញុំចង់ទៅវិញ ជាយានចាំខ្ញុំមកផ្លែនអ្នកណាក៏សូមឲ្យខ្ញុំជាគ្នាជាមួយនាងតែមើលព័ត៌មានមិញនេះហើយខ្ញុំមិនអាចធ្វើបានពិតមែនព្រោះនឹងមិនមែនជាលេសនាងយករបស់នាងទៅវិញចុះខ្ញុំនិយាយការពិតជាមួយនាងរហូតមកតែមើលចុះនាង បាយបាយ អ្នកនាងចាំងជួយសងកូនសោឲ្យខ្ញុំផង អ្នកជំងឺអាការៈស្រុកចោល ឆាប់ទៅតាមដុកទ័រមក អ្នកនាងចេញសិនទៅប៉ែតត្រូវធ្វើការសុំទោស ស្លេ បាត់បង់ជីវិតម៉ោង 14:05 នាទី ចុចប៊ូតុងទៅប៊ូតុងនេះ សុំទោស កុំប្រញាប់អីធ្វើតាមដំណើរលេងបេនឹងការប្រាជីវិតមិនខុសគ្នាប្រញាប់ពេកក៏មិនកើត ជាយានទៅតែមកអង្គុយបន្តិចទៅស្រាំហើយ យូរទៀតទេឲ្យជួយរហូតមិនបានទេ កុំបារម្ភអីបោះកោរងខ្ញុំមិនឲ្យនាងតាមជូតគូតឲ្យទេ ហើយយើងនៅចាំអីទៀតក្របឡុកឡា ត្រូវចុចត្រង់នេះ 13 ខាងនេះសល់5 លេងបៀសមកចង់ទល់ភ្លឺដឹងត្រឹមថាលេងយ៉ាងម៉េច
តែមិនចេះចែកបៀសុំទោសអ្នកស្រីហ្វាង គិតចង់លេង3 4ក្តារតែសង្ស័យ1ក្តារក៏លេងមិនចប់បងណាបៀមកចង់មិនធម្មតាទេមិនហើយចាប់ផ្ដើមបាននៅ7តឹងឈប់សិន8តឹង3 4 5 8ផ្សំគ្រាប់ផ្សំគ្រាប់ហើយផ្សំគ្រាប់ឈប់លេងហើយធីណារៀបចំបាយលាយផ្ដេសផ្ដាស់ធ្វើឲ្យខូចអស់សុំទោសអ្នកស្រីហ្វាងអ្នកស្រីហ្វាងមិនមែនអ្នកប្រកាន់រឿងតូចតាចបែបនេះខ្ញុំថាអ្នកស្រីហ្វាងមានរឿងស្មុគស្មាញក្នុងចិត្តច្រើនជាងអាហ្វីដឹងចិត្តខ្ញុំបំផុតហើយមកតុកនេះមានតែគ្នាឯងអ្នកស្រីហ្វាងមានអ្វីឆាប់និយាយមកចុះពួកយើងអាចជួយចែករំលែកបានមិនប្រមូលអីវ៉ាន់ទេមិនប្រមូលបន្តិចក៏ដូរហើយណែឲ្យនាងអ្វីទៅវ៉ាស្អាតដល់ហើយអរគុណតែខ្ញុំមិនចូលចិត្តប្រើគាត់ថាប្រើពេលធ្វើការមិនសូវស្រួលទុកប្រើពេលនិយាយព័ត៌មានចេញទូរទស្សន៍យ៉ាងណាត្រូវមានកង្វះល្អមកគូទុកតាក់ទាញភ្នែកមកវិញលើកនេះខ្ញុំសន្យាថាយើងមិនត្រូវអ្នកណាជេរយកសម័យបងម៉ែនហួតទៅហើយតទៅនេះយើងនឹងសាងសង្គមព័ត៌មានដែលយើងសម័យរងចាំមកយូរយើងនឹងពិសោធន៍ឲ្យគ្រប់គ្នាបានឃើញយើងនឹងធ្វើដៃគូដ៏ល្អបំផុតក្នុងប្រវត្តិសាស្ត្រដែលគេថាឈ្មោះលូយៀនបញ្ជាក់ពីអ្វីស្រីល្ងងទីរួចឆ្នាំថ្មីឬក៏ជាអ្នកជំនាញមានភាពក្លាហានហ៊ានធ្វើអ្វីដើម្បីអ្នកស្រុងនាងជឿជាក់នឹងស៊ូជាមួយខ្ញុំទេចាឆ្លងឧបសគ្គមកច្រើនអ្នកគ្រូមិនដែលចោលខ្ញុំឲ្យឱកាសខ្ញុំយ៉ាងច្រើនខ្ញុំនឹងតាំងចិត្តធ្វើការសងគុណអ្នកគ្រូមិនធ្វើខកបំណងទេល្អធ្វើឲ្យបាន200ពិន្ទុកុំឲ្យគេមើលងាយខ្ញុំមានព័ត៌មានសុវត្ថិភាពចំណីអាហារជឿជាក់អាចធ្វើបានទេចាបានធានស៊ឺជាក្រុមអាហារលំដាប់ជួរមុខហុងកុងមានអ្នកប្រាប់ថាអាហារមានបញ្ហាខ្ញុំចង់ឲ្យនាងនឹង PM ទៅពីនិនអូខេតារាងការងារថ្មីព័ត៌មានមាសជាជិន4ថ្ងៃលូជិន1ថ្ងៃ KT 2ថ្ងៃបងម៉ែណាមិនក៏រៀបតារាងបែបហ្នឹងខ្ញុំមិនពាក់ព័ន្ធបងខ្ញុំបញ្ជាមកអ្នកស្រីវាងរៀបតារាងបណ្ដោះអាសន្នឬមួយរយៈវែងចាងជាយិនមិនទាន់ពូកែបងខ្ញុំប្រាប់ថាឲ្យសាក់មើលបាន2អាទិត្យអ្នកណានិយាយមិនសំខាន់បំផុតបញ្ហាធំគឺព័ត៌មានមាននៅខ្សោយសមត្ថភាពមិនទាន់គ្រប់គ្រាន់យើងមិនទាន់អាចរៀបតារាងខ្លួនឯងបាននេះវិញទេដែលជាបញ្ហាធំត្រឹមចាងជាយិនមិនស្ដាប់យើងក៏គួរតែដឹងហើយបើមួយអាទិត្យមានសិទ្ធិដាច់តែ2ថ្ងៃវានឹងប៉ះពាល់ដល់គម្រោងកែប្រែពួកយើងណាអញ្ចឹងហើយទើបយើងត្រូវស៊ូត្រូវធ្វើព័ត៌មានធំទិញ sponsor ធំមកពេលបងខ្ញុំចង់លូកដៃក៏ត្រូវគិតឲ្យបានល្អសិនខ្ញុំនឹងទៅរកព័ត៌មានធំៗមកខ្ញុំតាំងចិត្តថាចង់រក sponsor ខ្លួនឯងបានចឹងខ្ញុំមានទិន្នន័យច្រើនប្រធានបទសមនឹងធ្វើប្រធានបទឲ្យព័ត៌មានមាសខ្ញុំសូមតែត្រៀមខ្លួនសិនអូខេខ្ញុំមិនបង្ខំអរគុណបងម៉ែនខ្ញុំទៅជាមួយទេអូខេឯងផឹកជំនួសខ្ញុំបានចាំខ្ញុំផ្ញើទិន្នន័យឲ្យទិញឲ្យល្អបាទខ្ញុំស្វឹងឯងនិយាយជំនួសខ្ញុំបានអូខេកុំបារម្ភអីអាសៀវមិនមកធ្វើការទេមិនបានសុំច្បាប់ចង់ប្រើស្និទ្ធអីខ្ញុំក៏មិនដឹងសាក់ខំសួរគេមើលទៅឲ្យខ្ញុំសួរបើខ្ញុំរកឃើញខ្ញុំមកសួរឯងធ្វើអីខ្ញុំដឹងថាអ្នកក្លាហានតែងតែចាញ់ចិត្តស្រីស្រស់
តែបើស្រីខ្លាយជាបន្ទុកឯងគួរតែគិតឲ្យថាត្រូវចាត់ការយ៉ាងម៉េចនោះ SNK ផ្លាស់ប្ដូរហើយមានកូនចៅល្ងីល្ងើអាចធ្វើឲ្យមេងាប់បាន ជាយានចង់កំចាត់មែនខ្ញុំមិនពាំងគេទីពួកយើងមិនពាក់ព័ន្ធ សំខាន់គឺប្រធានអ្នកនិយាយព័ត៌មានជាជំហានបន្តខ្ញុំរំលឹកឲ្យណាប្រយ័ត្នខ្លួនតិចផងទៅ ដែលយើងនិយាយគ្នាតាមទូរស័ព្ទលោកថាអាហាររបស់ធានស៊ឺមានបញ្ហាលោកចូលនិយាយឲ្យលម្អិតផងបានទេ ក្រុមហ៊ុនយើងរក្សាគុណភាពគ្រប់សាខាអាហារដែលធ្វើរួចយកមកពីផ្ទះបាយកណ្ដាលផ្ទះបាយកណ្ដាលនេះគឺជារោងចក្រអាហារដែលនៅក្នុងអគារឧស្សាហកម្មនេះ ពេលនេះក្រសួងអប់រំមានដេញថ្លៃអាហារ3ថ្ងៃឲ្យ300សាឡាគិតជាលុយគឺ100លាននាងថាពីក្រុមណាទទួលបានប្រយោជន៍ គឺធានស៊ឺនឹងហើយ មួយក្រុមទៀតនាងច្បាស់ជាមិនដឹងអាចធ្វើរីសូហាគ្រប់ឪពុកសៃរ៉ាស់ហេនាងមិនសង្ស័យទេ ហើយវាជាការដេញថ្លៃចាយានប្រហែលជាគិតដល់កូនសះ ខ្ញុំគ្រាន់តែខ្លាចនឹងត្រូវគេបោកប្រើជួយអ្នកផ្សេងផ្ដួលដៃគូប្រជែង សំគ្រាន់ ខ្ញុំគិតថាអ្នកស្រីហ្វាំងមានរឿងស្មុគស្មាញក្នុងចិត្ត កូនចាញ់យកជាការមិនកើតឪពុកម្ដាយមានតែស្មុគចិត្តថ្ងៃនេះលោកពូហ្វាន់ខរកខ្ញុំប្រាប់ថាព្រោះគ្រោះថ្នាក់ចរាចរណ៍កូនប្រុសធ្វើឲ្យភិកហ៊ុនធ្លាក់ច្រើនថ្ងៃសួរខ្ញុំថាមានមធ្យោបាយទេ ឮមកថាកំពុងមានការដេញថ្លៃអាហារថ្ងៃត្រង់របស់សាលាទូទាំងហុងកុងបើឈ្នះការដេញថ្លៃនឹងជួយលើកភិកហ៊ុនមកវិញភ្លាម ហើយបើមិនឈ្នះនោះ អ្នកស្រីហ្វាំងចំពោះរឿងនេះកុំព្រួយអីងាយស្រួលណាស់យើងជួយគ្នាប្រម៉ូទបន្តិចទៅសរសេរអត្ថបទផ្សព្វផ្សាយពាណិជ្ជកម្មឲ្យទំនិញបន្តិចការងារបែបនេះយើងធ្វើឡើងស៊ាំទៅហើយអាចចាត់ការបាន បើប្រម៉ូទពេលនេះទស្សនិកជននឹងដឹងថាជាការផ្សាយពាណិជ្ជកម្មអាចបានលទ្ធផលផ្ទុយគ្នាធ្វើព័ត៌មានថ្មីបើមានព័ត៌មានថ្មីចាប់អារម្មណ៍ជាងគ្រប់គ្នានឹងភ្លេចព័ត៌មានចាស់ចាស់បើសិនពេលនេះគូប្រជែងលោកលួត្រូវសាររើរឿងអាស្រូវគិតថាល្មមអាចជួយបានទេ សំណាងដែលនាងធ្វើការមិនអត់ដូចជាលេងបៀខ្ញុំនឹងឲ្យឱកាសម្ដងទៀតលើកនេះហាមផ្សំក្របទៀត អរគុណណាស់ មែនហើយមកលេងបៀបន្តទៀត ចាំទុកបៀឲ្យបានល្អសិនណាខ្ញុំឈ្មោះអ៊ូប៉ៅឡុងចាងឈីងអ៊ីជាប្រពន្ធខ្ញុំនៅយប់ថ្ងៃច័ន្ទពួកយើងបានណាត់គ្នាទៅមើលផ្កាយលើភ្នំតែគេមិនបានមកតាមការណាត់ក្រោយមកខ្ញុំក៏រកគេមិនឃើញគ្មានដំណឹងគេទាល់តែសោះប៉ូលីសឲ្យខ្ញុំចាំនៅផ្ទះប៉ុន្តែខ្ញុំមិនដែលគេងលក់មកយប់ណាឡើយខ្ញុំចង់ជួយតាមរកប្រពន្ធខ្ញុំឲ្យឆាប់ឃើញ លោកអ៊ឺគិតថាជាការចាប់ខ្លួនឬមិនមែន ខ្ញុំនឹងក្រុមហ៊ុនមិនបានទទួលទូរស័ព្ទពីចោរចាប់ចម្រិតនោះទេម្យ៉ាងគេបាត់ទៅ5ថ្ងៃមកហើយបើមាននរណាបានឃើញគេឬក៏ថតរូបគេបានជួយតាក់ទងមកខ្ញុំមានរង្វាន់ឲ្យគេ5សែន នាងដឹងទេក្នុង5សែនមានលើកខ្ញុំច្រើនពាន់ ហេ 10ឆ្នាំមុនពូប៉ៅឡុងម្នាក់នេះអាងខ្លួនថៃជាកពួរមនុស្សក្នុងផ្សារភិកហ៊ុនបើកឲ្យវិនិយោគមកខ្ញុំបងថ្លៃរៀនអស់រាប់ម៉ឺនជោគលុយអាំងប៉ាខ្ញុំទៅចោះដើមចុងក្រោយអ៊ូប៉ៅឡុងម្នាក់នេះប្រើគុណសោះឲ្យរុញភិកហ៊ុនខ្លួនឯងឲ្យឡើងហើយក៏លក់ចេញនៅពេលដែលឡើងថ្លៃគេឈ្មោះអាស្រូវណាស់ ធ្វើអ្នកជំនាញតិចទៅ ណែខ្ញុំគ្មានជំនាញហ៎មិញនេះនាងបានសង្កេតមើលម្រាមដៃគេដែរទេគេមិនបានពាក់ចិញ្ចៀនរៀបការបើគេស្រឡាញ់ប្រពន្ធគេច្បាស់ជាពាក់ ហើយពេលនេះគេសុំឲ្យយើងជួយយើងមិនគួរមានអគតិទេពួកយើងតាមរកការពិតម្យ៉ាងទៀតពីឆ្នាំនេះគេក៏ធ្វើខ្លួនស្ងៀមស្ងាត់មិនសូវមានដំណឹងគេទេ នាងជួយជន់បោកប្រាស់តាមរកប្រពន្ធហើយជាជាក៏មានធ្នូជាមួយនឹងអាធីរីសូហាកងទ័ពជើងនេះសំណាងហើយដែលមានខ្ញុំឆ្លាតអាយ៉ាមិនអញ្ចឹងអ្នក កងតាមជិនស្អីទៅខ្ញុំជាខ្ញុំគាត់ជាគាត់ ណែហើយកងទ័ពជើងមិនបានទេ លោកយាន
នាងដូចមិនទាន់ឡើងការងារទេខ្ញុំត្រូវការពេលច្រើនជាងនេះលទ្ធផលផ្ញើមកហើយដឹងហើយនេះចាំអីទៀតបើនាងធ្វើព័ត៌មានអាហារមិនរួចខ្ញុំមិនឲ្យនាងតាមព័ត៌មានផ្សេងបន្តទេអ្នកស្រីហៃសូបាត់ខ្លួនចាំឲ្យច្បាស់នាងអ្នកនិយាយព័ត៌មានមិនមែនអាសាស្ម័គ្រកុំជួយរន់លើកពេលមានអ្នកសុំឲ្យជួយប្រយ័ត្នត្រូវគេបោកប្រាស់ត្រូវអ្នកណាបោកប្រាស់មិនតាន់ដឹងទេនាងចង់ប្រើផ្លូវមួយណាសម្រាប់ខ្លួនឬឆ្លងភូមិមើលមិនឃើញថាមានប្រយោជន៍អីដល់ពួកយើងទេចុះអ្នកគ្រូវិញចេញអ្នកគ្រូប្រយោជន៍រួមនឹងឯកជនអ្វីសំខាន់ជាងសំខាន់ទាំងពីរយ៉ាងខ្ញុំប្រាប់តាំងពីថ្ងៃមុនថាអាហាររបស់ធានសឺពាក់ព័ន្ធនឹងសុវត្ថិភាពអ្នកញ៉ាំពាក់ព័ន្ធនឹងក្រសួងអប់រំកំពុងដេញថ្លៃពេលថ្ងៃឲ្យសាលាទាំងហុងកុងជាចំនួនរាប់រយលានពាក់ព័ន្ធនឹងអធិរាជសូហាប៉ារបស់សៃរ៉ានឹងអាហារល្ងាចមួយពេលនោះនាងតាមដានខ្ញុំទេយើងជាពន្លឺភ្លើងជួយបំភ្លឺឲ្យគ្នាខ្ញុំប្រហែលមិនលំខ្លួនធ្លាក់ខ្លាយជាឧបករណ៍ទេខ្វះការទុកចិត្តនិយាយក៏គ្មានប្រយោជន៍ដែរខ្ញុំទុកចិត្តអ្នកគ្រូតែការទុកចិត្តមិនមែនត្រូវពីការភ្នែកហើយគ្មានព្រំដែនការទុកចិត្តដែលពូពាបានទើបមានន័យសុំតើផងពេលនេះខ្ញុំមិនអាចធ្វើការតាមអ្នកគ្រូប្រាប់បានខ្ញុំថាព័ត៌មានធានសឺប្រហែលមានច្រើនអ្នកចង់ធ្វើដោយកងទ័ពយានដែលមានច្រើនអ្នកចង់ចូលរួមតែមិនមែនជាខ្ញុំស៊ីវៃយ៉ាងម៉េចហើយខ្ញុំអារម្មណ៍នាងតាំងចិត្តថាយករបស់មកសងរួចហើយក៏ទៅវិញតែមកឃើញអានេះអូនៅមានច្រើនយ៉ាងដែលយើងមិនទាន់បានធ្វើជាមួយគ្នាលេងស្គីទឹកកកទៅមើលកង់ហ្គូរូសំបីតែត្រាំទឹករ៉ែក៏មិនទាន់បានទៅប្រហែលថ្ងៃនេះមិនទៅធ្វើការខាតថ្ងៃសម្រាប់ទៅទេលែងមានថ្ងៃសម្រាប់ទៅដើរលេងហើយខ្ញុំធ្លាប់សម័យអនាគតតុងខ្ញុំគិតថាយើងពីរនាក់អាចធ្វើឲ្យវាសម្រេចជាមួយគ្នាចុងក្រោយទើបតែដឹងថាអ្វីដែលខ្ញុំត្រូវការមិនមែនអ្វីដែលលោកត្រូវការណាហើយចាទៅឬមិនទៅមិនខុសគ្នាទេបើលោកនៅផ្ទះសម្បត្តិមិនបាច់ឲ្យលោកទេខ្ញុំនិយាយជាមួយលោកតែម្ដងថ្លៃទឹកថ្លៃភ្លើងថ្លៃហ្គាសកាត់ពីកាតខ្ញុំរាល់ខែខ្ញុំបំពេញតារាងឲ្យលោកហើយលោកសញ្ញាឲ្យយកទៅផ្ញើថ្ងៃក្រោយវានឹងកាត់ពីបញ្ជីលោកស្វ័យប្រវត្តិនៅមានរឿងមួយទៀតម៉ាក់មិនទាន់ដឹងថាយើងបែកគ្នាបើលោកទំនេរលោកទៅលេងគាត់ផងបានកូនសៅទៅហើយស៊ីវៃខ្ញុំសុំទោសមិនអីទេលោកខុសចំពោះខ្ញុំក៏ខុសចំពោះលោកយើងស្មើគ្នាហើយខ្ញុំសង្ឃឹមថានាងនឹងមិនផ្ដល់ភាពសំខាន់ឲ្យអ្នកផ្សេងច្រើនជាងខ្លួនឯងទេព្រោះវាហត់ណាស់ធ្វើដើម្បីខ្លួនឯងឲ្យច្រើនល្អនឹងខ្លួនឯងឲ្យច្រើនខ្ញុំគិតថាដែលខ្ញុំមកថ្ងៃនេះខ្ញុំអាចនឹងបែកសិទ្ធទេប៉ុន្តែអត់ទេពេលប្រឈមមុខនឹងការពិនខ្ញុំបែរជាមានអារម្មណ៍ថាធូរទ្រូងខ្ញុំមានរឿងសម្ងាត់ចង់ប្រាប់លោកមកយូរហើយលោកបានសង្កេតទេថាដបកៅនោះជាដបកៅថ្មីព្រោះដបកៅចាស់ខ្ញុំធ្វើឲ្យវាធ្លាក់បែកយូរហើយ
អីលែងខ្ញុំនាងហ៊ានផ្ទះខ្ញុំហីគិតថាខ្លួនឯងជាអ្នកណាមានសិទ្ធិអីមករវល់នឹងខ្ញុំបើខ្ញុំមិនដាក់ GPS តាមដាននាងស្លាប់បាត់ទៅហើយស្លាប់ទៅក៏ល្អស្លាប់ទៅមិនបាច់ធ្វើកូនអុកនាងទៀតមិនបាច់ធ្វើកូនអុកអ្នកណាទៀតដាក់ GPS តាមដានខ្ញុំឯងដែលសួរខ្ញុំដែរទេដែលផ្ដល់កិត្តិយសខ្ញុំទៅខ្ញុំជាមនុស្សដែរទេច្រើនឆ្នាំមកនេះខ្ញុំគិតតែរត់ខ្ញុំរត់ទៅខាងមុខខ្ញុំដឹងថាខ្ញុំរត់ជឿនតែមិនអីទេខ្ញុំព្យាយាមរត់តពេលរត់ដល់ទីខាងមុខវាគ្មានអ្វីឡើយមានតែផ្ទៃតូចទេចុះនាងដឹងថាខាងមុខជាដីតូចទេនាងដែរទឿនខ្ញុំដែរទេនាងគិតតែបង្ខំឲ្យខ្ញុំរត់បន្តទៀតនាងបង្ខំឲ្យខ្ញុំរត់ជំនួសនាងថ្ងៃនេះខ្ញុំភ្លឺភ្នែកហើយចាប់តាំងពីថ្ងៃនេះខ្ញុំឈប់ធ្វើកូនអុកនាងទៀតហើយចង់រស់ឬស្លាប់ខ្ញុំសម្រេចចិត្តខ្លួនឯងខ្ញុំក៏ដូចនាងព្យាយាមរត់នៅលើផ្ទៃទទេតែខ្ញុំមិនដែលរអ៊ូព្រោះខ្ញុំដឹងខ្លួនថាខ្ញុំស៊ូដើម្បីអ្វីខ្ញុំរត់ដើម្បីខ្លួនឯងចានាងវិញខ្ញុំមិនបានធ្វើដើម្បីជាវាយចោលមកសៀតឬមិត្តប្រុសចោលមកសៀតទេបើនាងមិនព្រមយល់ថាខ្លួនឯងត្រូវការអ្វីគិតតែពីលទ្ធផលគ្មានក្តីសុខនឹងការរត់យ៉ាងណាក៏គ្មានន័យអ្វីដែរបើមិនចូលចិត្តខ្ញុំមិនចូលចិត្ត SNK ក៏លាចេញទៅនាងចូលចិត្តសេរីភាពស្រឡាញ់ស្លេះក៏បង្ហាញចេញមកចាប់ជាឲ្យបានម្យ៉ាងទៀតក៏មើលស្រាលផ្ទៃទទេមានអាគារណាខ្លះដែលមិនសង់លើផ្ទៃដីទទេនាងមានជំរឿច្រើនណាស់ថាត្រង់ថានាងត្រូវការអ្វីប៉ុណ្ណោះឯងល្អជាមួយខ្លួនឯងខ្លះទៅអ្នកផ្សេងមើលមិនឃើញតម្លៃនាងតែនាងត្រូវឲ្យតម្លៃខ្លួនឯងអ៊ំប្រុសអ៊ំស្រីនាងគឺខ្ញុំជាមិត្តស្រីគេតងមានមិត្តស្រីតែគេមិនដែលប្រាប់ពួកយើងសោះខ្ញុំសុំនិយាយជាមួយគេបន្តិចនិយាយចុះតាមពិតលោកឈ្មោះយាគួតុងសោះមិនមែនស្រែទេខ្ញុំឈ្មោះស៊ឺស៊ីវៃស្រែជាងឆ្ងាយណាស់យើងស្គាល់គ្នាយូរហើយមិនទាន់ស្គាល់ឈ្មោះលោកពិតទេស្លេះឈ្មោះពិតខ្ញុំអរគុណហើយស្លេះមុនមកខ្ញុំបានទៅស្ដាប់តន្ត្រីចាស់ខនសឺតដែលលោកចង់ទៅនោះឯងមិនដឹងថាហេតុអីស្ដាប់ទៅខ្ញុំខាត់ទឹកភ្នែកមិនឲ្យហូរមិនបានបើលោកនៅជាមួយប្រហែលជាល្អលោកនឹងជួយខ្ញុំវិភាគតន្ត្រីវិភាគថាអ្នកតន្ត្រីប្រើតិចនិចបែបម៉េចធ្វើឲ្យខ្ញុំជ្រាបច្បាស់មិនអញ្ចឹងខ្ញុំប្រហែលគិតថាជំងឺខ្ញុំធ្វើទុកទៀតហើយពេលស្ដាប់ចប់ហើយខ្ញុំទិញ CD មកដែរ
លោកទៅមិនបានចាំខ្ញុំចាក់ឲ្យលោកស្ដាប់ទីនេះណា Feel the earth on the hill. I couldn't make it clear. I'm so confused. Face to face is to a stranger face. Can recognize who's in the mirror. Blood and fate. Feel the heart silently, through which I can see myself. It's crystal clear. I found a mirror somewhere in my heart. Beautiful, it's beautiful, deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. There's more ways I make it clear in my mind. It's hard to still, I've gotta try, 'cause the truth will never die. Far away is all the way, all the time. គិតច្បាស់ហើយអីបើគិតថាចង់សម្រាប់មួយរយៈខ្ញុំនឹងជួលប្រាក់ខែព្យួរតំណែងទុកឲ្យ ខ្ញុំថាធ្វើព័ត៌មានមិនសមនឹងខ្ញុំទេ បាននាងសម្រេចចិត្តហើយខ្ញុំក៏ត្រូវអកិត្តិយសនាងគិតមិនបន្តទៅនេះចង់ធ្វើអ្វីដែរ ខ្ញុំមិនទាន់ដឹងទេគិតតាមស្រួលព្រោះថាមិនទាន់ប្រញាប់បងនិយាយខ្លួនឯងមិនគួរស៊ូដើម្បីអ្នកណាត្រូវស៊ូដើម្បីខ្លួនឯងទើបខ្ញុំចង់ប្រើពេលគិតឲ្យច្បាស់ថាខ្ញុំស័ក្តិសមជាមួយអ្វីបំផុត ខ្ញុំធ្លាប់និយាយអី ម្សិលមិញនៅមាត់សមុទ្រត្រូវឲ្យបងម៉ែនខ្ញុំជូនបងអរគុណដែលជេរដល់ខ្ញុំភ្លឺភ្នែកខ្ញុំទៅសិនហើយ មិនសមអញពើជើងនៅជាមួយគ្នារហូតបងទៅមាត់សមុទ្រទេ ឆ្ងល់ដូចគ្នា នាងដាក់ GPS តាមដានខ្ញុំនាងដែលសួរខ្ញុំទេនាងដែលឲ្យកិត្តិយសខ្ញុំទុកខ្ញុំជាមនុស្សឬអត់ Feel the earth on the hill. I couldn't make it clear. I'm so confused.